លោកចាងវ៉ាងយុទ្ធរាអ្នកសារព័ត៌មានមេគង្គបានទទួលមរណភាពដោយសារតែគ្រោះថ្នាក់ចរាចរណ៍យ៉ាងរន្ធត់កម្មវិធីនេះអបឋមដោយចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកំផែនភ្នំពណ៌ជាគ្រោះថ្នាក់ស្រាចរដោយខ្លួនឯងបើកបរយន្តបុកផ្ទប់និងរថយន្តបែនដឹកដីកង់ដប់ ដែលខូចចតក្នុងយានដ្ឋានយ៉ាងពេញចំហឹងបណ្ដាលឲ្យស្លាប់នៅកន្លែងជនរងគ្រោះឈ្មោះយឺតភារ៉ាភេទប្រុសអាយុ 34ឆ្នាំមានទីលំនៅភូមិមេសរប្រច័នភូមិមេសរប្រច័នស្រុកពីរាំងខេត្តព្រៃវែងហេតុការណ៍ដ៏រន្ធត់នេះបានកើតឡើងនៅលើដងផ្លូវជាតិលេខ 8ស្ថិតនៅភូមិអន្លង់ឃុំព្រៃតមាក់ស្រុកសាច់កណ្ដាលខេត្តកណ្ដាលកាលពីវេលាម៉ោង 8បងឯកស្រុកសាច់កណ្ដាលនៅស្រុកពីរាំងខេត្រព្រៃវែងបន្ទាប់មកក៏បន្តចេញដំណើរទៅហូបចុកជាមួយមិត្តភក្តិនៅភូមិឃុំព្រៃតមាក់ស្រុកសាច់កណ្ដាលជាបន្តទៀតលុះមកដល់កន្លែងកើតហេតុក៏ជ្រុលធ្លាក់ផ្លូវចូលយានដ្ឋានជួសជុលរថយន្តបុកផ្ទុកនឹងរថយន្តបែនដឹកដីកង់ដប់ដែលខូចចតក្នុងយានដ្ឋានយ៉ាងពេញចំហឹងបណ្ដាលឲ្យស្លាប់នៅកន្លែងតែម្ដងប៉ុន្តែដោយមិនអស់ចិត្តក្រុមគូសាក៏ដឹកលោកយឺតភារ៉ាទ
ចន្ទរាបានស្លាប់បាត់ទៅហើយទើបក្រុមកោសាដឹកសពទៅធ្វើបុណ្យនៅផ្ទះឯឃុំមេសរប្រចាំតែម្ដងទៅដោយឡែកថ្ងៃនេះដែរលោកយីចន្ទរាចាងវាងខ្សែអង្គភាព BDN ក៏បានសរសេរសាររំលឹកទុកចំពោះក្រុមកោសាលោកយឺតភារាហើយលោកក៏ធ្លាប់បានរួមការងារជាមួយអង្គភាព BDN មួយរយៈផងដែរស្រាប់តែថ្ងៃនេះតាមរយៈលោកយីចន្ទរា មានប្រិយមិត្តបានផ្ញើកាដូពិសេសវិសាលមួយដល់អង្គភាព BDN ហើយនេះក៏ជាសញ្ញាមួយនៃការផ្ដល់តម្លៃចំពោះក្រុមការងារយើងខ្ញុំដែលវាជាលើកទី1ហើយចំពោះការខិតខំក្នុងអាជីពអ្នកសារព័ត៌មាននាពេលកន្លងមកទឹកចិត្តរបស់បងស្រីដែលគាត់បានបញ្ជាក់ថាគាត់មិនដែលបានស្គាល់ក្រុមការងាររបស់ខ្ញុំទេដោយធ្លាប់តែឃើញព័ត៌មានរបស់ក្រុមការងារ តាមរយៈเพจ BDN TV Online បានចុះផ្សាយដោយសារទង្វើបែបនេះហើយទើបរូបគាត់ក៏បានជួយឧបត្ថម្ភមកក្រុមការងារសូមស្ដាប់លោកយីចន្ទរាហើយតកតងជាមួយនឹងម្ចាស់ជំនួយហ្នឹងគាត់សុំមិនឲ្យបង្ហាញឈ្មោះគាត់អីចឹងហ៎បងហើយខ្ញុំពិតជារំភើបហើយសប្បាយចិត្តក្នុងនាម អូនអ្នកសារព័ត៌មានម្នាក់ដែលត្រូវបានគេយកចិត្តទុកដាក់ហើយនឹងឧបត្ថម្ភដែលអត់ដែរស្គាល់គ្នាពីដើមមកសោះហើយក៏និយាយថាមិនដែរស្គាល់គ្នាតែគាត់ជួយឧបត្ថម្ភអញ្ចឹងហ៎បងនេះជារឿងមួយដែលសំខាន់ដែលជាផ្នែកមួយដើម្បីលើកទឹកចិត្តដល់បងប្អូនអ្នកសារព័ត៌មានដើម្បីខិតខំប្រឹងប្រែងបន្ថែមទៀតអីចឹងហ៎បងចំពោះទឹកចិត្តនេះ ខ្ញុំយល់កាន់តែច្បាស់បន្ថែមទៀតក្នុងវិស័យសារព័ត៌មានពិសេសគឺអ្នកព័ត៌មានតែម្ដងគឺមានតម្លៃណាស់ពលគឺឲ្យតែយើងខិតខំព្យាយាមបំពេញការងារតាមវិជ្ជាជីវៈនិងក្រមសីលធម៌ប្រកបដោយភាពច្បាស់លាស់និងស្មោះត្រង់អរគុណចំពោះការផ្ដល់តម្លៃសម្រាប់អ្នកសារព័ត៌មានចូលយើងរួមគ្នាសាងអំពើល្អចង់ឃ្លាខ្លាំងក៏បាន campaign ឆ្នាំពណ៌ជាតិ